ฮัลโหลยิมิบสัวบาดอ๋อบาดปอนสไลปอนสไลขยมตัวตัวระบายกาปีบกเล็กทาปอนสไลที่เตะดิจนบอกกรมหุ่นอีบีซีจังนะบาดเชียดดมบงนี่ขยมสมสควอลชมุบปอนสไลให้ปอนสไลนั่งตระหนักได้ปะยมชมรักท่านเลยสกมกปูแข่งจานยังอ๋อแข่งสกมกปูแข่งประจานนะบาดกะลองมอบอุ่นบานเชียวผลิตภัณฑ์ปีกรมหุ่น ABC ไอ้ขยมจังเชียดดมบงนี่จังสู้แต่ปอนสไลท่าปอนสไลเมียนปัญหาสกปรกอย่างน่ะอย่างน่ะได้เมียนชื่อไอ้ได้สมองยมดูท่ากับเป้หัวเวนนะดูท่าทงโง่ได้บ่งทงโง่ได้จังอ๋อชื่อกระเปียปู่เวียนจังไงใช่ดังจมูกไปโดมวยเตียนไปหาไปโดมวยเตียนโอ้ปีใบจมูกพองจังไอชื่อนั่งเชี่ยแหลกกระดะรำไรได้หรือก็อย่างน่ะชื่อทงโง่หมองลักษณะตากับตาเกลุลงไปจกนั่งโกจกปูเรียดได้เออชื่อดอกก่อนหน้าดาวนั่งโกเออก็เป็นงี้แม่นแต่บางคนแต่ลักษณะพลังเหม็นเต้นได้ไอ้ก็อักเถื่อนเลยอันจังเป็ดจูสโรมจ่ายก็เล่นเถื่อนมองอันจังเมียนในท่าการเพียบบาลต้องเวอร์เวอร์ชาร์นได้ให้จังนะใช่ยมเติมเป็ดเป็นหลังทมทมไม่เป็ดน้องกินใหญ่ทั้งดอกเมย์หมายถึงยมเล็กใหญ่ยูแดงเบจมือนึกว่าดอกเมย์จังจ้าบ่าใหญ่ตาខ្ញុំដោះមេហើយចឹងឲ្យញ៉ាំអីតមទៅពេលដាក់ឆ្នាំហ្នឹងធូរគាត់ទៅដកសរោមខាន់នេះឆ្នាំគឺឈឺវិញហ្មងបាទហើយក្រោយមកទៀតហ្នឹងបងស្រីបានស្គាល់ក្រុមហ៊ុន ABC ហើយខ្ញុំចង់សួរថាស្គាល់ហ្នឹងតាមរយៈអីដែរកាលហ្នឹងខ្ញុំស្គាល់តាមលោកគ្រូលោកគ្រូគាត់ដើរផ្សព្វផ្សាយលទ្ធផលតាមផ្សារអូបាទមិនមែនបានស្ដាប់វិទ្យុទេចឹងតាមរយៈបុគ្គលិកផ្សព្វផ្សាយណាចាកាលហ្នឹងអត់ទាន់បានស្ដាប់ទេអូបាទបាទហើយដល់អញ្ចឹងទៅបានប្រើប្រាស់ផលិតផលណាឃើញថាបានស្ដាប់ការពន្យល់ការអីចឹងទៅបានប្រើប្រាស់ផលិតផលចឹងណាបាទអីដំបូងហ្នឹងបងអូនចាប់ដើមប្រើប្រាស់ផលិតផលអីដំបូងស្ពីរូលីណាមានមួយមុខហ្នឹងឬក៏មានផលិតផលអីផ្សេងទៀតមានតែមួយហ្នឹងប្រើតែមួយហ្នឹងទេអញ្ចឹងដំបូងហ្នឹងណាចាអូបាទបាទហើយប្រើហ្នឹងអញ្ចឹងមិនមែនមកទិញដល់ក្រុមហ៊ុនទេគឺប្រហែលជាទិញតាមរយៈលោកគ្រូគ្រូដល់គាត់ផ្សព្វផ្សាយហ្នឹងឯងតាមហ្នឹងណាចាគាត់ផ្សព្វផ្សាយគាត់យកមកលក់ឲ្យខ្ញុំដល់កន្លែងអូបាទបាទបាទហើយប្រើទៅមានអាការៈប្រែប្រួលយ៉ាងណាទៅដល់ប្រើដំបូងហ្នឹងអូឆ្នាំហ្នឹងក៏ប៉ុន្តែខ្ញុំប្រើបានប្រហែលតាមអាទិត្យហ្នឹងដឹងថាជារៀងបាត់ចុកពោះបាត់ឆ្អល់បាត់អីទាំងអស់ហ្មងណាអញ្ចឹងប្រើអាទិត្យហ្នឹងដឹងភ្លាមហ្មងយ៉ាងណាប្រហែលអាទិត្យហ្នឹងចាប់ផ្ដើមដឹងហ្មងបាទបាទហើយចុះដែរដែរដឹងថាប្អូនជាហ្នឹងពេលណាទៅក៏ប៉ុន្តែដូចលេបលេបតិចខ្លួនលោកគ្រូអត់ដល់ប្រហែលជាកន្លះខែជាង20ថ្ងៃចាប់ផ្ដើមដូចដឹងថាជាហ្មងអញ្ចឹងលេបដល់ពេលអស់ដល់ពេលលេបអស់ឆ្នាំនឹងទៅលេងដឹងថាខ្លួនឯងចេះឈឺហ្មងអូបាទបាទចុះចង់សួរបន្តិចតើកាលប្អូនជាវនឹងតិចជាវអាប្រភេទមួយណាកំប៉ុងកំប៉ុងប្រមាណគ្រាប់កំប៉ុងខ្ញុំដឹងតាមតម្លៃកណ្ដុង150អូ150អញ្ចឹងអាកំប៉ុង1200គ្រាប់បាទ1200គ្រាប់អញ្ចឹងអូអញ្ចឹងអញ្ចឹងលេបលេបទៅបាទបាទជើញប៉ុន្តែខ្ញុំលេបបានហើយតាពាក់កណ្ដាលពួកឯងខ្ញុំទិញមកចែកបងស្រីខ្ញុំពាក់កណ្ដាលម្នាក់អូលេបបានពាក់កណ្ដាលណាចែកចែកជាមួយបងស្រីមានន័យថាបងស្រីគាត់ឈឺដែរអញ្ចឹងណាចាគាត់ឈឺដែរអូបាទអញ្ចឹងលេបលេបទៅជាទៅជាអត់ដឹងខ្លួនហ្មងអញ្ចឹងនិយាយទៅមើលទៅជារហូតឡើងយូរឆ្នាំគូក៏ប៉ាត់ដូច3 4ឆ្នាំហើយខ្ញុំជាហ្មងបាទបាទអូជា3 4ឆ្នាំហើយបាទអត់ដែរចេះគឺអត់អាចចេះចុកហើយកំរកំរនិយាយរួមទៅថាញ៉ាំអីក៏អត់ចេះខុសដែរបាទបាទបាទអូអីអញ្ចឹងខ្ញុំទទួលរបាយការណ៍ថ្ងៃមុនហ្នឹងគឺថាប្អូនស្រីបានអញ្ជើញមកក្រុមហ៊ុនហើយជាវបន្ថែមទៀតអញ្ចឹងហ៎ជាវសម្រាប់ខ្លួនឯងឬក៏ជាវឲ្យបងប្អូនអីខ្ញុំទិញលេខខ្លួនឯងទៀតអញ្ចឹងហ៎អូឥឡូវហ្នឹងនឹកឃើញចង់ប្រើទៀតអញ្ចឹងខ្ញុំចង់ប្រើអី3 4ឆ្នាំឥឡូវនឹកឃើញប្រើទៀតមិនមិនបានចង់ប្រើទៀតមកចង់សួរបន្តិចមើលខ្ញុំកាប់ប៉តិលគ្រូលេខឆ្នាំហ្នឹងវាថាសុខភាពល្អហើយ
บาดอุชายังล้างสายห้อยสายสะอาดติดอ๋อบาดบาดเอ้ยจังอ่ะปลายจมกรอยนี่มือเทปแบบจังอ่อยสายนั่งการสะอาดได้ไหมจังจ้าลูกก็ปัตเตอร์ยมจีไงนั่งหัวท่าท่าແຕ່ເກງເກງດຶກເຄີຍໄດ້ຈອງເຕັງສາມນັງເລັບມັນອອງຕິດຈັ່ງບາດບາດເນາະເວມັນເຂົ້າເດີ້ເປລິດສາມນັງຈັ່ງເດີ້ໂດຍທາແມ່ອືຍັງກໍຕະສາທາເລັບສາມນັງຊີໃຫ້ທາໄສສະອາດບາດບາດໄດ້ຈະການປຶດນະປູປູຫາບໍປອນນະឯដែរអញ្ចឹងប្រើទៅវាជួយសុខភាពផងវាជួយទាំងសាច់ទាំងឈាមផងអូអញ្ចឹងរាល់ថ្ងៃហ្នឹងឃើញថាជាហើយអញ្ចឹងណាអត់មានបញ្ហាអីទេបើបងប្អូនចង់ប្រើប្រាស់ថែមទៀតណាបាទហើយអញ្ចឹងនេះជាជាក់ស្ដែងមួយណាហើយចង់សួរបងប្អូនបន្តិចទៀតបងប្អូនមានសំណួរអីអធិស្ឋានមានយោបល់អីសម្រាប់ចែកជូនទៅកាន់បងប្អូនជាប្រដ្ឋយើងពាក់ព័ន្ធទៅនឹងផលិតផលដែលបងប្អូនបានប្រើប្រាស់ហ្នឹងចា៎អើយខ្ញុំមានពាក្យបែបតាមទៅបងប្អូនទាំងអស់គ្នាដែរមានរឿងរ៉ាំរ៉ៃក៏ផ្ទះពលមានខ្លួនខោហ្នឹងបាទមិនចាំរោឆ្នាំអីទៀតទេពួកឯងខ្ញុំធ្លាប់លេបឆ្នាំ200ណាហ្នឹងលេបបាក់ទៀតដាច់ហ្មងបាទបាទអូតែបើពួកគាត់មានចំនួនហ្នឹងអាចទៅក្រុមហ៊ុន ABC ស្រូវជាងហ្នឹងបានបាទអញ្ជើញទៅក្រុមហ៊ុន ABC បាទចឹងអរគុណបងប្អូនច្រើនណាបាទហើយជូនពរបងប្អូនឲ្យបានសុខភាពល្អហើយជាពិសេសហ្នឹងគឺថាជូនពរឲ្យបានសាច់នឹងកាន់តែស្អាតទៀតជាមួយនឹងផលិតផលស្ពីរូលីណាពីក្រុមហ៊ុន EBC ណាចា៎បាទអរគុណអញ្ចឹងជំរាបលាបាទ